ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារំលឹកបណ្ដឹងសូមអរគុណជំរាបសួរប្រិយមិត្តរបស់វិទ្យុបារាំងអន្តរជាតិ AFE ទាំងអស់ជាទីគោរពនិងជាទីមេត្រីលោកអ្នកនាងកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុយើងនៅវេលានេះម៉ោង7យប់កម្មវិធីព័ត៌មានដោយសឿងភិរៈកូនស្រីលោកកាន់សខាថាការរំលាយគណបក្សសិទ្ធិមនុស្សគឺដើម្បីបញ្ជាក់ចំហមិនបាយច្បាស់អ្នកប្រជាធិបតេយ្យចលនាសង្គ្រោះជាតិរបស់លោកសមិទ្ធីត្រូវបានបង្កើតជាផ្លូវការឯកសារជាង4សែនទំព័រស្ដីពីអ្នកទោសគប់ទួលស្លាយនឹងត្រូវបញ្ចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រដើម្បីអភិវឌ្ឍរក្សាបានយូរយេម៉ែនទីស្នាក់ការរដ្ឋាភិបាលនៅអាដែនបានធ្លាក់ក្នុងដៃពួកអ្នកទៀមទាផ្ដាច់ចិត្តនៃនិយមនៅប្រតិជនសកម្មជនការពារសិទ្ធិមនុស្សម្នាក់ត្រូវជាប់ពីរត់បន្ទាប់ពីបានអំពាវនាវឲ្យមានការបោះឆ្នោតដោយសេរីនៅក្នុងប្រទេសគណៈបក្សសិទ្ធិមនុស្សដែលបង្កើតឡើងដោយលោកកឹមសុខាបានប្រកាសរំលាយដោយខ្លួនឯងហើយនៅថ្ងៃទី28មករាម្សិលមិញដោយយោងទៅលើគោលការណ៍3ចំណុចការប្រកាសរំលាយគណៈបក្សសិទ្ធិមនុស្សដែលមានរូបសញ្ញាព្រះច័ន្ទពេញវង្សនេះត្រូវបានសម្រេចដោយកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍កាលពីថ្ងៃម្សិលមិញដោយមានការយល់ព្រមពីលោកសុនសូវែរប្រធានគណៈបក្សញឹមសុផលរាយការណ៍នៅក្នុងលិខិតផ្ញើទៅកាន់លោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលប្រព័ន្ធផ្សព្វផ្សាយទើបបានទទួលនៅថ្ងៃនេះគណៈបក្សសិទ្ធិមនុស្សបានបញ្ជាក់ថាកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបក្សដែលបានជួបប្រជុំគ្នាកាលពីម្សិលមិញបានសម្រេចជាឯកច្ឆន្ទរំលាយគណៈបក្សសិទ្ធិមនុស្សចាប់ពីថ្ងៃនេះតទៅការសម្រេចរំលាយគណៈបកដោយសំអាងទៅលើកិច្ចប្រជុំនោះមិនបានបង្ហាញហេតុផលគ្រប់គ្រាន់ទេថាមកពីមូលហេតុអ្វីពិតប្រាកដក៏ប៉ុន្តែកញ្ញាកឹមមនោវិទ្យាកូនស្រីច្បងលោកកឹមសុខាបានបកស្រាយតាមរយៈបណ្ដាញសង្គម Facebook របស់នាងថាការរំលាយគណៈបកសិទ្ធិមនុស្សដោយឈលលើគោលការណ៍3យ៉ាងក្នុងនោះទី1ដើម្បីបញ្ជាក់ពីជំហរនៃការរួបរមក្រោមស្លាកគណៈបកសង្គ្រោះជាតិតែមួយគត់គឺមិនមានការបែកបាក់របស់អ្នកប្រជាធិបតេយ្យនិងអ្នកជាតិនិយមទី2គឺមិនធ្វើតាមអ្វីដែលពួកគេឲ្យយើងដើរគឺក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិគេមានបំណងឲ្យយើងបែកគ្នាទៅរកគណៈបកចាស់រៀងៗខ្លួននិងទី3គឺគោរពឆន្ទៈរបស់ប្រជាពលរដ្ឋនិងម្ចាស់ឆ្នោតជាង3លានអ្នកដោយនៅជាមួយគណៈបកសង្គ្រោះជាតិនេះបើតាមកញ្ញាកមនោវិជ្ជាសូមរំលឹកថាបង្កើតឡើងកាលពីខែកក្កដាឆ្នាំ2007ដឹកនាំដោយលោកកឹមសុខាគណៈបក្សសិទ្ធិមនុស្សបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2008ដើម្បីដណ្ដើមការគ្រប់គ្រងពីគណៈបក្សកាន់អំណាចនិងគណៈបក្សប្រឆាំងដទៃទៀតដោយឈរក្រោមស្លាកនៃលទ្ធិប្រជាធិបតេយ្យគឺនៅឆ្នាំនោះហើយប្រៀបបានទៅនឹងការផ្ដល់កាដូដល់គណៈបក្សប្រជាជនដោយគណៈបក្សដឹកនាំប្រទេសមួយនេះទទួលបានសម្លេងគ្រប់គ្រងរហូតទៅដល់90អាសនៈរដ្ឋសភាគណៈបក្សសមរង្ស៊ីបាន26អាសនៈតាមពីក្រោយលេខ3ដោយគណៈបក្សសិទ្ធិមនុស្សដែលមានតែ3អាសនៈប៉ុណ្ណោះបន្ទាប់ពីនោះគណៈបក្សសិទ្ធិមនុស្សនិងគណៈបក្សសមរង្ស៊ីក៏បានប្រកាសរួបរមគ្នាទៅបង្កើតគណៈបក្សថ្មីមួយទៀតគឺគណៈបក្សសង្គ្រោះជាតិនៅឆ្នាំ2012ហើយបានចូលរួមប្រកួតប្រជែងបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំ2013ការរួមគ្នានេះធ្វើឲ្យគណៈបក្សប្រឆាំងទទួលបាន55អាសនៈគណៈដែលគណៈបក្សប្រជាជនកម្ពុជាបានទទួល68អាសនៈគឺមានការធ្លាក់ចុះយ៉ាងគំហុកក៏ប៉ុន្តែនៅដំណាក់កាលចុងក្រោយនេះមន្ត្រីអតីតគណៈបក្សសង្គ្រោះជាតិត្រូវគេមើលឃើញថាកំពុងស្ថិតក្នុងស្ថានភាពរកាំរកូសនឹងគ្នាគណៈលោកសំរងស៊ីប្រកាសបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការនៅថ្ងៃនេះដើម្បីធ្វើសកម្មភាពជួយស្រោចស្រង់អតីតគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ចលនាសង្គ្រោះជាតិរបស់លោកសនអេកស៊ីត្រូវបានបង្កើតជាផ្លូវការហើយនៅថ្ងៃទី29ខែមករានេះចលនាថ្មីនេះបានប្រកាសចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកប៉ុន្តែទន្ទឹមគ្នានឹងការប្រកាសចលនាសង្គ្រោះជាតិនេះប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកបានប្រកាសមិនគាំទ្រចលនានេះទេហើយថាការទៅចូលរួមរបស់សមាជិកគណៈបក្សសង្គ្រោះជាតិមួយចំនួនតូចនៅក្នុងចលនានេះគឺជាសិទ្ធិបុគ្គលតែប៉ុណ្ណោះអង្គបុនថនរាយការណ៍នៅក្នុងពិធីប្រកាសជាផ្លូវការនៃការបង្កើតចលនាសង្គ្រោះជាតិនៅក្នុងទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ានោះ
ក្រៅពីលោកសំរងស៊ីគេក៏បានប្រទះឃើញវត្តមានអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិរួមមានលោកស្រីជូឡុងស៊ូមារ៉ាភរិយាលោកសំរងស៊ីលោកហូវ៉ាន់លោកអេងឆៃអៀងលោកនុតរំដួលនិងលោកអ៊ុចស្រីយុទ្ធជាដើម លោកសំរងស៊ីបានគូបញ្ជាក់ថាចលនាសង្គ្រោះជាតិនេះមិនចាំបាច់ចុះឈ្មោះនៅក្រសួងមហាផ្ទៃនោះទេហើយក៏គ្មាននរណាអាចរំលែកបានឡើយលោកសំរងស៊ីអះអាងទៀតថាអ្នកដែលបានបង្ហាញវត្តមាននៅក្នុងពិធីនោះគឺគ្រាន់តែជានិមិត្តរូបតែប៉ុណ្ណោះដោយលោកថាលោកមិនចង់ឲ្យអ្នកគ្រប់គ្រងចលនានេះជាច្រើនអ្នកផ្សេងទៀតចេញមុខនិងចេញឈ្មោះនោះឡើយលោកសំរងស៊ីបានថ្លែងទៀតថា ពេលសកកម្មរបស់ចលនាសង្គ្រោះជាតិគឺបំផុសបំផុលឲ្យពលរដ្ឋនិងកម្មករធ្វើបាតកម្មដោយអហិង្សាដើម្បីទាមទារសិទ្ធិសេរីភាពអំពាវនាវឲ្យកងទ័ពកុំស្ដាប់បញ្ជាដែលលោកសំរងស៊ីថាជាបញ្ជារបស់ជនផ្ដាច់ការដើម្បីបាញ់ប្រហារទៅលើពលរដ្ឋស្លូតត្រង់និងការទាក់ទាញមន្ត្រីគណបកប្រជាជនកម្ពុជាមួយចំនួនដែលលោកសំរងស៊ីថាពួកគេកំពុងតែខឹងនឹងលោកហ៊ុនសែន ហើយចលនានេះក៏ធ្វើការបញ្ចុះបញ្ចូលឲ្យម្ចាស់កម្ចីនិងអ្នកជំនួញកុំឲ្យរកស៊ីជាមួយរដ្ឋថាភិបាលកម្ពុជាដែលលោកសំរងស៊ីយល់ថាជារដ្ឋថាភិបាលខុសច្បាប់ជាមួយគ្នានោះលោកគីរីស្ថាបនិកមួយរូបនៃចលនានេះបានអះអាងថាចលនាសង្គ្រោះជាតិនេះធ្វើឡើងដើម្បីសង្គ្រោះគណបកសង្គ្រោះជាតិនិងទាមទារឲ្យមានការដោះលែងអ្នកទោសមនសិការជាពិសេសលោកកឹមសុខាហើយក៏ជំរុញឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ ក៏ប៉ុន្តែមុនមួយថ្ងៃនៃការប្រកាសបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការនេះលោកអង្គរិទ្ធិប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកបានប្រកាសមិនគាំទ្រចលនានេះទេហើយថាការទៅចូលរួមរបស់សមាជិកគណៈបក្សសង្គ្រោះជាតិមួយចំនួនតូចនៅក្នុងចលនានេះគឺជាសិទ្ធិបុគ្គលតែប៉ុណ្ណោះ ជាមួយគ្នានេះដែរកាលពីចុងសប្តាហ៍មុនលោកកឹមសុខាប្រធានអតីតគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំនៅពន្ធនាគារបានប្រកាសមិនគាំទ្រចលនាសង្គ្រោះជាតិនេះទេប៉ុន្តែលោកសំរងស៊ីជាស្ថាបនិកចលនានេះបានអះអាងថាដោយសារតែលោកកឹមសុខាបារម្ភអំពីសុវត្ថិភាពផ្ទាល់ខ្លួន ចំណែកលោកសុកអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាបានព្រមមានទុកជាមុនហើយថាបើមិនចង់មានបញ្ហាផ្ទាល់ខ្លួននោះមន្ត្រីអតីតគណៈបកប្រឆាំងទាំង106ដប់រូបដែលត្រូវបានហាមឃាត់ធ្វើនយោបាយនោះកុំចូលពាក់ព័ន្ធនឹងចលនានេះឲ្យសោះគណៈលោកទៀបបានរដ្ឋមន្ត្រីក្រសួងការពារជាតិក៏បានព្រមមានកំទេចចលនានេះចោលបើធ្វើសកម្មភាពនៅប្រទេសកម្ពុជា ក្រសួងវប្បធម៌និងវិចិត្រសិល្បៈសហការជាមួយនឹងអង្គការ UNESCO នៅព្រឹកថ្ងៃទី 29 មករានេះបានប្រកាសជាផ្លូវការនៃការអនុវត្តគម្រោងស្តីពីការអភិរក្សនិងបញ្ចូលបណ្ណាសារសារមន្ទីរទួលស្លែងនៅក្នុងប្រព័ន្ធកុំព្យូទ័រគម្រោងនេះមានរយៈពេល 2 ឆ្នាំដោយត្រូវបញ្ចូលឯកសារដើមជាង400,000ទំព័រចែកចេញជា8ប្រភេទស្តីពីអ្នកទោសនៅក្នុងគុកទួលស្លែងទៅក្នុងប្រព័ន្ធកុំព្យូទ័រដើម្បីរក្សាទុកសម្រាប់ការសិក្សាស្រាវជ្រាវតទៅថ្ងៃអនាគត នៅក្នុងប្រទេសយេម៉ែនចំនួនប្រដាប់អាវុធផ្ទៃក្នុងកាន់តែធ្លាក់ដុនដាបទៅពីមួយថ្ងៃទៅមួយថ្ងៃនៅថ្ងៃទឹកទី28មករាក្រុមអ្នកទាមទារផ្តាច់ទឹកដីនិយមវាយដណ្ដើមបានទីស្នាក់ការរបស់រដ្ឋាភិបាលនៅក្នុងទីក្រុងអាដានស្ថិតនៅប៉ែកខាងត្បូងប្រទេសការប្រយុទ្ធគ្នារវាងក្រុមអ្នកទាមទារផ្តាច់ទឹកដីនិយមនិងកម្លាំងរដ្ឋាភិបាលបានបណ្ដាលឲ្យមានមនុស្សស្លាប់យ៉ាងតិច15នាក់និងរបួសជាច្រើនអ្នកផ្សេងទ
ប្រធានាធិបតីមែនស៊ូហាឌីនិងកម្លាំងប្រដាប់អាវុធមានទំនោររកក្រុមអ្នកទៀមទាផ្ដាច់ទឹកដីនិយមក្នុងទីក្រុងអាដែនដែលជាទីក្រុងធំទី២របស់យេម៉ែនស្ថិតបែកខាងត្បូងប្រទេស អ្វីៗបានចាប់ផ្ដើមពីក្បួនបាតកម្មសម័យមួយនាថ្ងៃអាទិត្យម្សិលមិញដែលក្រុមអ្នកទៀមទាផ្ដាច់ទឹកដីនិយមបាននាំគ្នាបញ្ចេញកំហឹងទៀមទាឲ្យលោកនាយករដ្ឋមន្ត្រីចុះចេញពីតំណែងនិងរំលាយរដ្ឋាភិបាលតែក្បួនបាតកម្មនោះត្រូវបានកម្លាំងរដ្ឋាភិបាលវាយបង្ក្រាបភ្លាមៗហើយការប៉ះទង្គិចគ្នាផ្លូវអាវុធក៏បានផ្ទុះឡើងពេញមួយថ្ងៃអាទិត្យដល់អាធ្រាត្រយប់ជ្រៅ ការប៉ះទង្គិចគ្នាដែលបានផ្ដាច់ជីវិតមនុស្សយ៉ាងតិចដល់5នាក់និងរបួសមួយរយម្វៃពីរនាក់ផ្សេងទៀតក្នុងនោះក៏មានជនស៊ីវិលដែរអង្គការយូនីសេហ្វបានអំពាវនាវដល់ភាគីទាំងពីរឲ្យបញ្ជាជនស៊ីវិលពិសេសស្ត្រីនិងកូនក្មេងលោកនាយករដ្ឋមន្ត្រីយេម៉ែនអាត់មែតប៊ិនដាហ្គើបានបរិហារលើទង្វើរបស់ក្រុមអ្នកទាមទារផ្ដាច់ទឹកដីនិយមនិងបានសុំជំនួយពីកម្លាំងសម្ព័ន្ធមិត្តអារ៉ាប់ដឹកនាំដោយប្រទេសអារ៉
đối mình thưa ông ra cũng ở ngoài tầng ở
ដែលបានចូលរួមក្នុងការប្រកួតប្រជែងជាមួយប្រទេសកម្ពុជាដោយសារនឹងយុទ្ធសាស្ត្រចំណាយកម្លាំងទ័ពអារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាអារ៉ាប់រួមដែលមានវត្តមានស្រាប់នៅក្នុងទីក្រុងអាដែនក៏នៅមិនទាន់បានចូលខ្លួនអន្តរាគមន៍ដែរនេះពេលនេះ សូមជម្រាបជូនថាអាដិនដែលជាទីក្រុងកំពង់ផែថាត់បៃខាងត្បូងគឺជារដ្ឋឯករាជ្យមួយដែលទើបបានរំលាយខ្លួនចូលជាមួយខាងជើងក្នុងទសវត្សរ៍ឆ្នាំ90តែបច្ចុប្បន្នប្រជាជននៅបៃខាងត្បូងមួយនេះចង់បានស្វ័យភាពឬមួយឯករាជ្យភាពតែម្ដង នេះជាបញ្ហាមួយផ្សេងទៀតរបស់យេម៉ែនក្រៅពីបញ្ហាសង្គ្រាមស៊ីវិលរវាងកម្លាំងឧទ្ទាមហ៊ូទីនិងកម្លាំងរដ្ឋាភិបាល មេធាវីចិនម្នាក់ឈ្មោះយូវិនសេងដែលជាសកម្មជនការពារសិទ្ធិមនុស្សដល់បីនៅក្នុងប្រទេសចិនត្រូវបានអាជ្ញាធរចាប់ខ្លួនបន្ទាប់ពីបានអំពាវនាវឲ្យមានការរៀបចំការបោះឆ្នោតដោយសេរីនៅក្នុងប្រទេសមិនតែប៉ុណ្ណោះសកម្មជនការពារសិទ្ធិមនុស្សនេះត្រូវជាប់ពីរត់ពីបាត់ញុះញង់ឲ្យមានវិធានស្នានៅក្នុងប្រទេសយោងតាមមេធាវីរបស់គាត់លោកយូត្រូវបានគេឃុំខ្លួននៅក្នុងទីកន្លែងសម្ងាត់មួយឆ្ងាយពីផ្ទះនិងក្រុមគ្រួ
ដែលកោជាសកម្មជនការពារសិទ្ធិមនុស្សដល់3មួយរូបនៅក្នុងប្រទេសចិនកាលពីថ្ងៃទី15មករាមុននៅទីក្រុងប៉េកាំងខណៈពេលដែលគាត់កំពុងជូនកូនទៅសាលារៀន បានយោងតាមការចោទប្រកាន់លើកទី1លោកយូដែលមានអាយុ50ឆ្នាំត្រូវបានអាជ្ញាធរចិនចាប់ខ្លួនពីបទបង្កភាពវឹកវរំខានដល់សណ្ដាប់ធ្នាប់សាធារណៈចំណែកលោកខ្វាងដែលជាមេធាវីរបស់លោកយូវិញបានអះអាងប្រាប់ដល់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាប៉ូលីសបានជូនដំណឹងដល់ក្រុមគ្រួសាររបស់កូនក្តីគាត់ថាកូនក្តីរបស់គាត់នឹងត្រូវជាប់ឃុំឃាំងនៅក្រោមការយាមល្បាតមិនផ្លូវការមួយដែលកំណត់ឡើងដោយអាជ្ញាធរចិនគូរំលឹកថាការពីឆ្នាំ
ដោយសារតែការបំពុលបរិយាកាសដ៏រ៉ាំរ៉ៃនៅក្នុងរដ្ឋធានីហើយនៅមុនមួយថ្ងៃនៃការចាប់ខ្លួនលោកយូបានផ្ញើលិខិតចំហមួយជូនដល់បណ្ដាអ្នកសារព័ត៌មានដោយបានអំពាវនាវដល់រដ្ឋាភិបាលចិនបើកការអនុញ្ញាតឲ្យមានការបោះឆ្នោតប្រធានាធិបតីជាសកលនិងមានបេក្ខជនជាច្រើនរូបចូលរួមផង គូរំលឹកថាកាលពីពាក់កណ្ដាលឆ្នាំ2015ទីក្រុងប៉េកាំងធ្លាប់បានបើកយុទ្ធនាការយ៉ាងខ្លាំងក្លាប្រឆាំងទល់នឹងសកម្មជនណាដែលហ៊ានធ្វើការរិះគន់របបកុម្មុយនីស្តដោយបានទាំងចាប់ខ្លួនក្រុមមេធាវីជាច្រើនរូបផងពាក់ព័ន្ធស្ដីពីច្បាប់ប្រការឃុំខ្លួននៅក្រុមការយាមល្បាតវិញជនជាប់សង្ស័យអាចត្រូវជាប់ឃុំឃាំងរហូតដល់ទៅ6ខែ នៅក្នុងកន្លែងឃុំឃាំងមិនផ្លូវការមួយនិងក៏មិនអាចទាក់ទងជាមួយក្រុមគូសារឬក៏មេធាវីរបស់ខ្លួនដែរបើតាមអ្នកស្រាវជ្រាវម្នាក់របស់អង្គការការពារសិទ្ធិនោះ Amnesty International ក៏ដែលនៃការឃុំឃាំងរបៀបនេះគឺដើម្បីបំបាត់មាត់ទាំងស្រុងអ្នកជាប់ឃុំឃាំងយ៉ាងហោចណាស់ក៏6ខែដែរមិនឲ្យអ្នកជាប់ឃុំមានការទាក់ទងជាមួយអ្នកខាងក្រៅឡើយលោកមេធាវីយូអាចប្រឈមមុខនឹងការធ្វើទរណកម្មនិងការធ្វើទុកបុកម្នេញផងដែរដែលអង្គការ Amnesty International បរិហារផងដែរថាជាការចោទប្រកាន់ទាំងបំពានលើសកម្មជនការពារសិទ្ធិនោះចិនខាងលើនេះ Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đam Bong Krung Prasianuk nâng Kampong Cham 94.5 MHz លោកនាយកកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកនាយកនឹងបានស្ដាប់ដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃរបស់វ៉ាសំណប់ថ្ងៃនេះសំណប់បានសម្ភាសន៍លោកឆាវីសតបន្តមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិរបស់មនពិសេសស្ដីអំពីប្រកាសនៅសាលានីតិហ៊ានក្រុងកាប៊ុលស្នើដៃក្រុមជីហាត់អង្គការរដ្ឋអ៊ីស្លាមក្រោយមកគឺជានីតិបទយកការរបស់សបិសីចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិភូមិសាស្ត្រ
ប្រធានសារមន្ទីរគុកទួស្លែងឆ្លើយតបនឹងសំណួររបស់វិទ្យុបារាំងអន្តរជាតិលោកឆាវីសុតប្រធានសារមន្ទីរទួស្លែងបានលើកឡើងថាមានឯកសារជាង4សែនទំព័រដែលត្រូវបានរកឃើញនៅក្នុងគុកទួស្លែងនិងត្រូវចម្លងចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រសម្រាប់រក្សាទុកសម្រាប់ការសិក្សារបស់យុវជនចំនួនក្រោយសូមបញ្ជាក់ថានៅព្រឹកថ្ងៃទី28នៅក្នុងប្រព័ន្ធកុំព្យូទ័រដែលធ្វើ ឡើងរវាងអង្គការយូនីស្កូនិងក្រសួងវប្បធម៌វិចិត្រសិល្បៈក្រោមជំនួយឧបត្ថម្ភរបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េកយការតទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងវាសម្រាប់ជាមួយនឹងលោកឆៃវិសុទ្ធ លោកឆៃវិសុទ្ធខ្ញុំសូមជម្រាបសួរបាទសូមជម្រាបសួរបាទខ្ញុំសូមអរគុណលោកដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបរិញ្ញអន្តរជាតិ FE ប្រចាំនៅក្នុងទីក្រុងភ្នំពេញលោកឆៃវិសុទ្ធនៅព្រឹកមិញនេះសារមន្ត្រីគុកទួស្លែងនឹងបានធ្វើពិធីក្នុងការប្រកាសពីការអនុវត្តគម្រោងអភិរក្សនិងបញ្ចូលបណ្ណសារសារមន្ត្រីទួស្លែងទៅក្នុងប្រព័ន្ធកុំព្យូទ័រដែលគម្រោងនេះធ្វើឡើងនៅក្រោមរវាងអង្គការ ប្រតិបត្តិការអន្តរជាតិរបស់ប្រទេសកូរ៉េខាងត្បូងហៅកាត់ថាខយការជាបឋមចង់យល់សួរលោកថាតើមានឯកសារចំនួនប៉ុន្មាននិងមានប្រភេទអ្វីខ្លះដែលត្រូវដាក់បញ្ចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រនេះបាទបាទសូមអរគុណជួបរាំងដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានចូលមកផ្ដល់ព័ត៌មានទាក់ទងជាមួយនឹងគម្រោងដែលយើងនឹងអនុវត្តនៅសារមន្ទីរទួលស្លែងបាទគម្រោងឯកសារដែលយើងមានរហូតមកដល់ពេលនេះដែលយើងដាក់ស្នើដាក់ ស្នើបញ្ចូលនៅក្នុងគម្រោងนั้นคือมีประหารจีบุญสายตุ่มปอแมนเตนเตอร์จังที่ยื่นประเภทเอกสารได้ยื่นเงียดนั้นพิจารณ์ที่จำลายสารพิบัติชนรงครัวชีวิตแวะประวัติสังขัยรบชนรงครัวหรือก็ขมายกระหอบรุ่นใดตัวนั้นประเภทรูปทอดชนรงครัวหรือก็กรรมาภิบาลแต่บานบรรซอตุกเมานั้นไมโครฟิล์ม ซอกมาอุดได้ยืมมันซอกตุกปีขมายกระห้องนั้นเฮ้ยเอกสารโฆษณาอุดได้ตรงปฏิวัติขมายกระห้องจีบิเซ็ตนั่นคือประเภทเสพผลกุมนัดให้แต่ตัวสีใดๆดาวอัดดัดขมายกระห้องครูนายตัวหนึ่งไปเฮ้ยเปียปอนกราบินุยืมมันประเภทตะกระจอบที่คือประเภทเอกสารซีนเซนในยืมมันตอนวันทุกกาจำนัดธนะบรรจุดักนุกรมมวยในลายเตะแต่ค่าดักบรรจุนั้นมีในอย่างด้วยมันได้เติมบัตร การอนุวัติกรมรงมีในตับบรรจุตกนงประปอนพิธาบรรจุนั่นคือบรรจุเอกสารถึงอ้อนึงตกนงประปอนคอมพิวเตอร์ปีพรูปัจจุบันนี้ยิงเอกสารต่างๆเช่นเอกสารฮาร์ดคูปีเจเอกสารฉบับดำแต่เนี่ยอายุการจะใส่สับฉน้ำมาหอยเราหอยยิงมันจ้องเอาเมียนการปลายปลายเอกสารตัวนึงประต่อติดเราหอยบานยิงเกิดในกลุ่มดัดทางในการอภิเรศภายในมือในการอภิเรศนั่นคือการบ่มลาย ឯកសារទាំងអស់នឹងឬក៏ថតចម្លងឯកសារទាំងអស់នឹងបញ្ចូលទៅក្នុងប្រព័ន្ធកុំព្យូទ័របាទតើគម្រោងដែលមានរយៈពេល2ឆ្នាំនេះក្រោមជំនួយរបស់ទីភ្នាក់ងារសម្រាប់កិច្ចសហប្រតិបត្តិការរបស់ប្រទេសកូរ៉េខាងត្បូងនឹងធ្វើអ្វីខ្លះទៀតក្រៅពីអំពីការដាក់បញ្ចូលឯកសារទាំងអស់នឹងទៅក្នុងប្រព័ន្ធកុំព្យូទ័របាទក្រៅអំពីការបំលែងឬក៏ថតចម្លងឯកសារបញ្ចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រគឺយើងនឹង រៀបចំឯកសារទាំងអស់ទៅជាប្រព័ន្ធ database មួយប្រព័ន្ធ digital មួយដែលយើងអាចងាយស្រួលក្នុងការស្វែងរកព័ត៌មានយកមកប្រើប្រាស់បានលក្ខខណ្ឌមួយទៀតហ្នឹងគឺយើងនឹងធ្វើការអភិរក្សមានន័យថាអភិរក្សហ្នឹងយើងមានការបណ្តុះបណ្តាលទៅដល់មន្ត្រីឬក៏បុគ្គលិកអសរមន្ទីរទួលស្លែងនៅកំពង់បម្រើការនៅបណ្ណសាផ្ទាល់ហ្នឹងក្នុងគោលបំណងនៃការបណ្តុះបណ្តាលហ្នឹងគឺដើម្បីឲ្យមាននិរន្តរភាពក្នុងការអនុវត្ត គម្រោងនៅថ្ងៃអនាគតបើទោះជាគម្រោងនេះចប់ទៅក៏ដោយក៏យើងមានបន្សល់ទុកនៅទុនធានមនុស្សរបស់យើងផ្ទាល់ហើយនឹងសម្ភារៈឯកសារអត់សម្ភារៈនៃការបំលែងឯកសារទាំងអស់នោះគឺយើងអាចធ្វើការកឹកទៅដល់ការបំលែងឯកសារផ្សេងៗទៀតដែលជាឯកសារចាស់ៗនៅតាមស្ថាប័នក្រសួងវប្បធម៌ក្តីឬក៏តាមស្ថាប័នដទៃទៀតដែលលោកចង់ពឹងពាក់ដល់ក្រុមការងារបស់យើងខ្ញុំ ហើយគោលបំណងក្រៅពីនឹងទៀតនោះគឺយើងរៀប
บรรจุเอกสารต่างๆประกอบบนอินเทอร์เน็ตได้อานิยตเอามนุษย์หรือก็สาธารณชนจะไปใช้คืนกรมในสภาสาธารณกฎหมายอักเสบโจทย์ก็ทายโจทย์ต้องนำประปอนดัตเตอร์เบสตามออนไลน์นั้นไอ้ถึงการศึกษาส่วนยูหรือก็สาธารณตามประเทศนับแต่เนื้อถึงนุ่งจังดังบัดลูกอัดเลือดที่หอมติดมาติดมาบัดปุติฮอยิงจังดังประเภทจนรวมกรูแต่มาปีภูมิเพียอุดรฉันประสบว่าไอ้กษัตริย์สำนักดามแต่นู้นน้องเดินดังกอตรงตู้ยืมประบาโรมันดังทัดต่ออย่างไม่คล้ายคล้าแต่คนไทยประสบในยืมมีนรีบจอมการไอ้กษัตริย์นั้นประปอนคอมพิวเตอร์หรือก็ดาต้าเบสนั้นยืมไอ้คนแต่ยืมเซิร์ชโรคหรือยืมสไปน์โรคหรือก็ไวเปียธาจนรวมกลุ่มภูมิเปียดอฉันไอ้กษัตริย์ถึงอ้อหนึ่งรถมาบรรดมไอ้กษัตริย์ถึงรถมานั่นเลยอีกครั้งให้ยืมไอ้ตัวการศึกษาต่อตามไปนั่นไอ้ท่านหนึ่งมีนการลงอัตราโทษตลอดประวัติระบาดจนรวมกลุ่มได้สถานะขนองกุกตูไซน์ได้รู้เต้นหรือยังบัดประกอบนะเรื่องนั้นคือยืมหนึ่งบาทเหล่าดอลประเภทจนรวมกลุ่มต่างๆุติฮอทาอาจีประเภทจนรวมกลุ่มได้จีประชาชนธรรมดาหรือก็อัตตะกรรมปีบาไม่ก็หอมปรุงไหนตัวหรือก็อัตตะรัตกาได้บ่มรากาขนมสมัยลนนลบ้านบ้านถ้าไอกระซาแต่งประบายประเภทได้โลกบานรีบรอบขังเลยนั้นชี้ไอกระซาทำไมได้ตื่นแต่รอบเคยหรือก็ชี้ไอกระซาจ้าได้กีทรมานปราประจิบเซ็ปราประจิบพอทางในขนมกากตุตื่นเลยอัตตะไม่ได้นองขมายกระห้องในไอตลากาขมายกระห้องในปีปัจจุบันนี้ได้ที่บ้านบ้านไอกระซาถึงงอนนั้นคือจีไอกระซาจ้าเหมือนแต่เยี่ยมบานเรียบจอมทุกการเรียบจอมตั้งตังปีชั่นนำมาป้อนผมบุญโดยดามช่างผมบุญโดยกาวสับมีพิเศษคือในชั่นนำกาวสับมวยเดือกาวสับใบหรือเวียนช่างกาวมวยเดือกาวใบนั้นยังมีการสหการจากมือดังคนในยูนิเวอร์ซิตี้ยังเยี่ยมบานทุกการเรียบจอมไอกระซานั้นจีพนัยหรือก็จีประเภทบอกไอกระซาคนไอตัวจังที่ไอกระซาจีประเภทจากขอปนท้ายไอกระซาทำไมมาจุดดุนได้ยึงมีนั้นเหมือนทำไมเตะโตจมูกนั้นไมค์หอมนั่นเองปัจจัยที่ไอกระซาได้เปียปอนจมูกนั้นกลางนี้รัตบาลเซ็งๆได้นักนองตัวสวัสดิ์ปัจจัยโอ้ปัจจัยมีนไอกระซาบุยประเภทได้จมูกท่าปีมุนเมายึงมันบ้านยกเตอร์ศึกษาขนมตลาดการไมค์หอมก็ได้นั่นคือสำนักไอกระซาเสษไทยปีพรุ่งนี้จมกระทายึงมันได้บ้านทรวดทวการถอดบนไลน์ไอกระซาตรงนั้นนักนองไมโครฟิล์มหรือก็ทอดจำลองไอเตยจึงไอกระซาตรงนั้นยืมมันตอนบานปากปอเตยคือกระทำโรงนั่นจีคำโรงน้ำบงแต่ตัวกาจองครองผมโมจองครองไอกระซานั้นดำใบบรรจุดำเนินประปอนคอมพิวเตอร์แบบนั้นตามีขณะพิเศษไว้ในไอกระซาได้จำลองได้ไหนนั้นโลกไอปิเจมันถึงการเดินมีพิเศษของท่าวีจีคลัมซาลุมอัดรบบออาจจะขมายกระห้องทุนไทยตัวหรือก็จะเนี่ยจำเนียงหรือก็ประเทียนครองประเทียนพนักงานผุยเอาไว้ได้ขยมคืนนกน้องไอกระซานุ้งคือยิงคืนท่าแต่ตามวิจิตรจะแวะเรียงกลุ่นจีประเภทไอกระเตะเรียงกลุ่นโดยที่ฮอท่าอาจจะตักขมายกระห้องนั้นกดเมียนขังเป็ดจังกดเมียนกำนัดไทยประจำทั้งไงเมรีนบอกกดนั้นเป็ดหลบอัดแต่เธอเพื่อไอ้ถับซ้อมอย่างไม่ท่านามใจนั้นคือกดเมียนหลบอัดแต่เลยใครไปเป็ดบัดคลาเตะตรงจมูกนั้นเรื่องโยธีป่าเรื่องกำเพลิงพ่อมอุติฮอตาการกำเพลิงระเบียบการกำเพลิงพ่อมนั้นแต่เธออย่างไม่ให้มาประเภทนั้นอาชีพบางไฮที่ยุทธศาสตร์ในการตามด้านหรือก็อังเกตตะลือจนบังกอบหรือก็อาจจะขมังเซ็นๆแต่ขมายกระห้องจองในการศึกษาสวัสดิ์จูอย่างเต็มก็ตาไอกระซานี่ปิดร้านจีเทคนิคอจีไอกระซาปัจจัยกระเตะลมอัดตะลือจมเนียงมุยบอกอาจจะขมายกระห้องคนไหนตัวยึดได้ให้ทางกุกตุสไลคือจีกุกดอประสายได้มีการพิจารณากรรมดอสหายจึงเกิดในขนมจำนวนกุกถึงอ้อในขนมปฏิกรรมที่ในขนมสมัยขมายกระห้องหนึ่งตามีการเลือกล้างหรือก็มีกำหนดให้แสดงปีการถ้วยจุลนกรรมตีบัตรสมอาชีพไซได้โดยสารคำร้องไอกระซาสิเพอร์ถึงอ้อหนึ่งยึดชมเหมือนตอนบ้านเป็นนักแต่ก่อนทียังบานแต่เป็นนัดไอกระซาคลักๆกูกูที่ไปแซงเนี่ยลงไปได้ยืงชื่อเรื่อประเภทไอกระซาดำใบดับบังหันแต่ดอลสาธิณชนคุณพุทธาไอ้หนึ่งมีนประเภทกำนัดให้ลมอัดโดยเฉพาะ
ដែលយើងអាចរកឃើញនៅក្នុងបណ្ដុំនៃបណ្ណសារដែលសារមន្ទីរកំពុងតែមានឆ្នាំក្រោយកាលពីឆ្នាំ2964កន្លងទៅមានឯកសារប្រមាណជា400000ទំព័រនឹងដែលបានចេញពីគុកទួលស្លាយនោះត្រូវបានចុះបញ្ជីទៅក្នុងស្មារតីនៃការចងចាំរបស់ពិភពលោកនៃអង្គការយូនីស្កូតើការដាក់បញ្ចូលឯកសារទាំងនេះទៅក្នុងប្រព័ន្ធកុំព្យូទ័រគឺជាផ្នែកមួយនៃការទទួលស្គាល់នោះដែរឬក៏ដាច់ដោយឡែកពីគ្នាបាទជាការពិតណាពិភពតម្លៃនៃឯកសារគឺមានដូចគ្នា សុំជម្រាបផងដែរថាលក្ខខណ្ឌមួយក្នុងចំណោមបណ្ដាលក្ខខណ្ឌទាំងអស់ដែលស្មារតីនៃការចងចាំពិភពលោក Memory of the World នឹងរបស់ UNESCO នឹងទទួលស្គាល់នឹងការចុះបញ្ជីឯកសាររបស់យើងទៅក្នុងបញ្ជីរបស់គេហ្នឹងគឺធ្វើយ៉ាងដូចម្ដេចដើម្បីអាចឲ្យសាធារណជន អាចមើលអាចអានឯកសារនឹងបានអញ្ចឹងអ្វីដែលយើងធ្វើហ្នឹងគឺឆ្លើយទៅនឹងលក្ខខណ្ឌនោះហើយពីព្រោះអញ្ចឹងហើយបានជាអង្គការយូនីស្កូជជែកជាមួយនឹងខាងក្រសួងវប្បធម៌និងសិល្បៈដើម្បីរកវិធីសាស្ត្រយ៉ាងដូចម្ដេចក្នុងការដាក់ឯកសារយើងហ្នឹងឲ្យបានទៅដល់ដៃរបស់សាធារណជនបណ្ដាជនកណ្ដាលកិច្ចខំប្រឹងប្រែងរបស់សារមន្ទីរគុកទួលស្លែងក៏ដូចជាក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏ដូចជាអង្គការយូនីស្កូ នៅពេលនេះតើជាគម្រោងមួយដែលធ្វើឡើងនឹងផ្ដល់សារៈសំខាន់អ្វីខ្លះសម្រាប់ប្រជាជននិងប្រទេសកម្ពុជានោះបាទសូមអរគុណចំពោះសំណួរហ្នឹងសារៈសំខាន់ដោយដែលខ្ញុំបានជម្រាបជូនពីខាងដើមហ្នឹងគឺថាយើងបានចូលរួមក្នុងការអភិរក្សឯកសារសំណៅឯកសារបណ្ណសារទាំងអស់ដែលយើងកំពុងមានសារៈសំខាន់សម្រាប់ការសិក្សាស្រាវជ្រាវទៅថ្ងៃអនាគតខ្ញុំយល់ថាបរិបទយើងបច្ចុប្បន្ននេះយុវជនទៅអនាគតទៅអាចនឹងងាកមកនាំគ្នាងាកមកសិ
ไอกระซาดำแต่เซซอลลัมปีสมัยทำไมกับหอมตัวตรงไหนนึงคือจะประพบจำบองมวยสำคัญน่าสำหรับยุบยอต่างอ่อนุจังเตการได้ยืมบําไลกํารงได้ยืมบําไลนั่นคือជាការចូលរួមមួយធំធេងមែនទែនសម្រាប់ការអភិរក្សឯកសារទាំងអស់នោះដើម្បីបានប្រើប្រាស់ដើម្បីទៅអនាគតទៅក្មេងៗនៅអាចប្រើប្រាស់បានយូរបែបបាទអរគុណដោយសារអស់ពេលខ្ញុំសូមអរគុណលោកឆៃវិសុទ្ធដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុប្រាំអន្តរជាតិ AFE នៅក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅពេលនេះខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាលោកឆៃវិសុទ្ធគឺជាប្រធានសារមន្ទីរគុកទួលស្លាយនៃប្រទេសកម្ពុជាខ្ញុំសូមអរគុណនៅសូមជម្រាបលាលោកបាទបាទសូមជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយការប្រូបីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកម្មប្រូបីយោទិកជាផលិតផល PPM និង Confirel ហើយចែកចាយដោយក្រុមហ៊ុន DKSH ហាងលក់ទំនិញ Baby Outlet ជាហាងដ៏ធំសម្រាប់កុមារតូចៗទីរក់និងស្ត្រីមានផ្ទៃពោះសូមមកហាង Baby Outlet ណាមួយដែលនៅក្បែរលោកអ្នកសាខាទួលគោកនៅកម្ពុជាក្រោមចាប់ពីម៉ោង8ព្រឹកដល់ម៉ោង8កន្លះយប់និងសាខាវិមានអេក្រេចាប់ពីម៉ោង6ព្រឹកដល់ម៉ោង10យប់ថាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនឹងជាកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សិនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222និង Baby Outlet សាខាទី3ខាងត្បូងវិមានឯករាជ្យជាប់សាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាមហាវិថីព្រះនរោត្តមចាប់បើកពីម៉ោង6ព្រឹកដល់ម៉ោង10យប់ Baby Outlet ជាហាងលក់ទំនិញគ្រប់ប្រភេទសម្រាប់ទារកកុមារនិងស្ត្រីមានផ្ទៃពោះISI Palm ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលី ISI Palm ជាប់ធន់ជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិរបស់វិទ្យុបារាំងអន្តរជាតិនៅល្ងាចថ្ងៃច័ន្ទទី29មករានេះយើងសូមតាមដានអំពីស្ថានភាពនៅប្រទេសអាហ្វហ្គានីស្ថានក្រោយមានភារកម្មផ្ទួនប្រមាណថ្ងៃកន្លងមកនេះមកពិសីសូមចូលខ្លួនមកលំអិតជុំវិញព័ត៌មាននេះជម្រាបសួរពិសី
បាទជំរាបសួរភិរិយៈពិសេសនៅថ្ងៃច័ន្ទនេះនៅក្រុងកាប៊ូលមានហេតុការណ៍ភិរិយកម្មមួយទៀតបានកើតឡើងដោយក្រុមជីហាតបានសម្រុកចូលទៅវាយប្រហារនៅសាលានីតិហ៊ានដ៏ធំរបស់អាហ្វហ្គានីស្ថាននេះគឺជាភិរិយកម្មលើកទី3ហើយក្នុងរយៈពេល10ថ្ងៃនេះ តើហេតុការណ៍ចុងក្រោយនេះកើតឡើងដោយរបៀបណាដែរហើយមានមនុស្សស្លាប់ប៉ុន្មាននាក់ពិសីបាទជាការពិតណាស់ភិរិយៈស្ថានភាពសន្តិសុខនៅអាហ្វហ្គានីស្ថានជាពិសេសនៅរដ្ឋធានីកាប៊ូលតែម្ដងគឺកាន់តែមានភាពវឹកវរខ្លាំងទៅៗហើយ កាលពីថ្ងៃទី20មករាមានភារវកម្មមួយបានកើតឡើងនៅសណ្ឋាគារអង្គការកុងទីណង់តាលក្រុងកាប៊ូលមានស្លាប់25នាក់បន្ទាប់មកទៀតនៅថ្ងៃសៅរ៍ចុងសប្តាហ៍មុននេះនៅក្រុងកាប៊ូលដដែលមានភារវកម្មដាក់បំផ្ទុះគ្រាប់បាយរថយន្តស្លាប់ដល់ទៅ103នាក់និងរបួសជាង200នាក់ទៀតភារវក ចំណែកភារវកម្មទី3នៅព្រឹកថ្ងៃច័ន្ទនេះគឺកើតឡើងនៅសាលានីតិហ៊ានម៉ាខេសាហ្វាហ៊ីមដែលជាបណ្ឌិតសិភាបណ្ដុះម្ដាននីតិហ៊ានដ៏ធំបំផុតនៅអាហ្វហ្គានីស្ថានសាលានេះមានទំហំប្រមាណជា48តាហើយមានទីតាំងស្ថិតនៅខាងលិចទីក្រុងកាប៊ូលក្រុងភារវជនមួយក្រុមមានគ្នា5នាក់បានសម្រុកចូលទៅប្រហារជាម៉ោង ប្រមាណជា5ព្រឹកដោយបានដាក់គ្រាប់បែកបំផ្ទុះសម្រាប់ខ្លួនឯងពីអ្នកទៀតត្រូវបានទីហ៊ានអាហ្វហ្គានីស្ថានបាញ់សម្លាប់និងម្នាក់ទៀតត្រូវបានគេចាប់បានទាំងរស់ចំណែកខាងកងទ័ពអាហ្វហ្គានីស្ថានវិញមានស្លាប់ចំនួន5នាក់ភារវកសូមបញ្ជាក់ដែរថាសាលានីតិហ៊ានម៉ាខេសាហ្វាហ៊ីមនេះបានរងការវាយប្រហារទៅលើកងពលតូចលេខ160ដាក់មួយដែលមានតួនាទីយាមកាមសន្តិសុខនៅសាលានីតិហ៊ានហើយដែលមានបន្ទាយនៅក្បែរច្រកចូលនេះតែម្
ในกาบูลจีแดนได้ทัวร์เพื่อแบบการระบบกรมตาลีบัง กรมจีฮัดองค์การอิสลามบานจับประดามจิงมุกในเรือวิ่งชนามปีปอนด์ดับบุญในเพียงขังการอัฟกานิสถานจวบหนุ่มปรุงแดนจิมวยปากีสถานก็ปั่นใต้จับปีชนามปีปอนด์ดับประมวยมกกรมจีฮัดองค์การอิสลามิบารุมเกิลครูมันเต็มดอมเต็มดอมมกทัวร์เพื่อแบบกรรมในที่กรงกาบูลบ่าวกึศปีเปียกระดาษชนามปีปอนด์ดับประมวยมก คือเลือกนี้จะเลือกติดดอกปรำบุญหายเด็กกรมจีฮัดองค์การอิสลามนั่งบานเทอร์เพลแบบกรรมระบอบกรมนี้คือจิตุเตอร์สัมดาวีประหาเตลือสหกุมเนี่ยกรรมศาสนาอิสลามดีกายชีอิตหรือก่อนเนี่ยกรรมศาสนาคริสต์ดามตายตุนตุนนี้กรมจีฮัดนี่ก็บานสัมดาวีประหากองกำลังอาญาเทอร์อัฟกานิสถานได้สาขาระบอบกรมจีฮัดองค์การอิสลามในอัฟกานิสถานนี่เตลือปุ่วีดัชมุทฮะเอลโครัสันสมาชิกกรมนี้คือเมียนจีอาร์ตคือปุ่วอัติตะกรมตาลีบัง รวมจมวยนังกรมจีฮัดมอปีปากีสถานคละนังมอปีดัมบอนอาซีกันดาคละบาตามเนี่ยจุ่มเลี้ยงกิจเจือทากรมจีฮัดองการอิสลามในอัฟกานิสถานนี่ปัจจุบันตุนนองจมวยนังกรมทอมได้มีประพบในซีเรียงในอิรักยานาเมงกีสังเกตเคยทาปัจจุบันในมีนจุนจีฮัดรถบัตรตัวปีซีเรียงปีอิรักนั้นเติมสมงามในอัฟกานิสถานได้เพียร พิเศษจมูกหนึ่งเพียรแบบกรรมชื่อบรรทบบรรทบในกรงกับบุลได้บ่งกอลังในกรงจีฮัดองการรถอิสลามนี่ตามมีในท่าปัจจุบันนี่กรงองการจีฮัดรถอิสลามบานปุ่งริกสมบกบุเพียรแบบกรรมในกรงกับบุลแมนยื้อยางนับปีใส่บัดบัดตามประสาโลกโบคานออสมันเนวิเพียมันเนื้อินเทอร์เนชั่นแนลคริสต์กรุ๊ปบานเลือกลางทางในรัฐนิกาบุลกรงจีฮัดองการรถอิสลามนี่มันมีการลุ่มบ่ายจราจรที่กรงกับโปรโมเตตีมนุเอาชื่อลงตามทฤษฎีขมายเงินระบบปุ่ยลูกท่าบัดตาม ประพบเปียญาโทเซบกาอัฟกานิสถานในกรงกับบูลปัจจุบันนี้มีสมบกกรมจีฮานี่มันติดยิ่งมาเผยสมบกตีไปเรียอาไว้ได้กู้ไอ้ปลุยบารอมชนิดเตี้ยลูกบ้านมันไทม์ทานเนี่ยได้สมัครจัดหมกบอมรากรมปรีภาษาอินเดียคือเหมือนแม่มนุษย์ไกรกรอขมิ้นจำในไอ้นาเต้คือกรมอยู่จนขมิ้นขมิ้นในครั้งที่กรงได้บานเรียนโซดเมียนตุลุสับตุ่มเนื้อชอบบรรณาอินเทอร์เน็ตปลาในแต่มาดองบัดตามการสลายชื่อระบาดโลกอยู่จนอัฟกานิสถานในที่กรงกับบูลสับทั้งไงนี่กันแต่เมียนตุ่มโน
ដែលរឹតតែធ្វើឲ្យមានភាពងាយស្រួលក្នុងការបើកការវិបហាជាក់ស្ដែងភេរវកម្មការពីថ្ងៃទី30មួយឧសភាឆ្នាំទៅមិញដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់ដល់ទៅ150នាក់និងរបួសជាង300នាក់ភេរវកម្មនេះគឺក្រុមប្រៃផ្សែងនេះបានដាក់គ្រាប់បែកបំផ្ទុះក្នុងរថយន្តកម្មញងនៅតំបន់ទីប្រជុំជនមួយនៅទីក្រុងកាប៊ូលដែលមានការយាមកាមសន្តិសុខនឹងយ៉ាងតឹងតែងជាទីបំផុតតែក្រុមនេះនៅតែធ្វើបានសម្រេចដដែល
ปีเซกรมตาลิบองพองกรมจีฮัดองการรถอิสลามพองรัฐบาลอัฟกานิสถานปัจจัยประชมมุกอันนึงกรุธนาซอมเตซอกดอทุมเทียจีกาปฏิปิเซย์บัดเปรียจีกาปิดห้อยแต่เป็นคลาคือซัมแตนในยิทารัฐบาลอัฟกานิสถานนั้นหาตุ่มและได้ปลุกอสังคมตาห้อยเรื่องอสังคมชื่อเรื่องมุ้ยแต่เทียบปัจจัยหาเจ้า คืออาจมอปิรัฐบาลอัฟกานิสถานโคลนไอ้นั่งได้ขมิ้นสมัติเพียบขมิ้นการเรียบจำเตร้ดำใบกาเปียสันติศกประโยชน์ประชังนั่งกรมเพรียบกรรมแต่งหนุ่มตีกลองมอกอัฟกานิสถานรุมปึ้งแต่งสร้องทะลุกำลังกาเปียระบอบกองต่ออเมริกไอ้เลยกองต่ออเมริกบานดอกจิงตัววิญญาณสังตายแต่งอ่อนแต่หายก่อปัญตายมุนเตรนกบาลยูทีอัฟกานิสถานปุ่มมีรัฐเพียบกาเปียสันติศกได้ประเทศเพียบหนุ่มตีกรมท่าลอยดอกเตอร์ดอมบอนได้ขมิ้นกากาปีส่งใบเตตีตั้งบันทีติเฮียนหรือก็สังกัดได
ចាក់ស្ដាយភារកម្មបំផ្ទុះរថយន្តសង្គ្រោះបន្ទាន់នៅទីលានមន្ទីរពេទ្យក្រុងកាប៊ូលកាលពីថ្ងៃសៅរ៍ទី23ខែមករាកន្លងទៅនេះតាមរូបភាពថតបានគឺគេឃើញរថយន្តបង្កហេតុពីរគ្រឿងបានបើកចូលទៅក្នុងឆ្លងកាត់ប៉ុស្តិ៍ត្រួតពិនិត្យពីមួយទៅមួយដោយពុំមាននរណាសង្ស័យឬឆែកឆេរអីទេក្រោយហេតុការណ៍ផ្ទុំផ្ទូនគ្នាទាំងនេះរដ្ឋសភាអាហ្វហ្គានីស្ថានក៏បានលាន់មាត់ដែរថាម្តេចក៏អាញាធររដ្ឋអន់ដល
ដែលមកពីក្រុមជនជាតិប៉ាស្ទូនត្រូវប្រជែងជាមួយនឹងលោកនាយករដ្ឋមន្ត្រីអាប់ឌូឡាដែលមកពីក្រុមជនជាតិតាជីកេការប្រជែងអំណាចប្រកាន់គ្នាប្រចាំគ្នារវាងក្រុមជនជាតិទាំងពីរនេះគឺមានតាំងតែពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមនៅតាមស្ថាប័នរដ្ឋទាំងអស់ទាំងអស់នេះហើយដែលបានគូផ្សំគ្នាធ្វើឲ្យរដ្ឋអាហ្វហ្គានីស្ថាននឹងពុំមានឯកភាពនិងមានសមត្ថភាពគ្រប់គ្រាន់ អរគុណពិសេសសម្រាប់បទអន្តរកម្មនៅរាត្រីនេះ បតយូកាឆ្លត់ជាអតីតពលករខ្មែរដែលទៅបម្រើការនៅក្នុងប្រទេសម៉ាឡេស៊ីរយៈពេលជាង3ឆ្នាំលោកយ៉ាន់មួនបានរំលឹកពីបញ្ហាប្រឈមជាច្រើននៅក្នុងពេលបំពេញការងារនៅក្នុងប្រទេសម៉ាឡេស៊ីក្រោយពីហើរឆ្លងបញ្ហាប្រឈមជាច្រើនគាត់យល់ថាប្រជាពលរដ្ឋដែលមានបំណងចង់ទៅធ្វើជាពលករនៅក្រៅប្រទេសគួរពិចារណាឲ្យបានល្អិតល្អន់ហើយក៏លើកទឹកចិត្តឲ្យពលរដ្ឋងាកមកចាប់អារម្មណ៍ស្វែងរកការងារធ្វើនៅក្នុងស
ពលករខ្មែរយើងគេអត់ចម្លាយគេអត់ចម្លាយច្បាស់ខាតយើងធ្វើខុសទីទួចសិតតែយើងអត់គួអញ្ចឹងកន្លែងហ្នឹងយើងទទួលយកបានពេលខ្លះខ្ញុំទៀមទាថាហេតុអីពលករអមកសុកនៅឯណាឯងឲ្យចម្លាយមកហេតុអីពលករខ្ញុំជាមនុស្សដូចគ្នាអត់មានសិតចង់ថាធ្វើអីខុសហេតុអីមិនណែនាំឲ្យស្រួលចាំបាច់ថាអត់គួហ្នឹងឯងកាលណាយើងតកាន់តែខ្លាំងដឹងយើងចេញអត់ឡើយចាំមុនមានទៀងធំនិងសំឡេងរៀងស្អកបន្តិចបានរំលឹកថាការពីបីឆ្នាំមុនដ
ยืนนอนปลุกกอขนมสระมวยหลงมวลบรรทออทาปลุกกอขมากอดโดยเชียร์ปลุกกอสิงเตี้ยได้เต้าบำราการเงียนในกราบประเทศแต่งแต่ชุบนังกาบังคอมไอทั่วการเลือกเมาส์หายไปคล้ำมันบานตัวตัวกำไรดูลอยยังทั่วการเลือกเมาส์กินไรทั่วการเลือกเมาส์ไอใบผักดอมบุญยกบะซันยังส้มเกจิ้นมุนเมาส์เมื่อทำยังมีสัจจิ้นมองปลาหม่องเปิลมองไอใบบานกอมไต้บะขนมหมักแค่ยังเจนบุญแถมดอกไอช่างเกลียดไอทายเมาส์จังต้องจับยังนั่นคือมันท่าเสาะมันท่าตัดเต้อตัดดำรอยยังทั่วทำดอกบะคาย
ហើយក៏យើងធ្វើពីអតីតបីប្រាំសប្តាហ៍ធ្វើយើងឲ្យយើងធ្វើបីអតីតក៏ប៉ុន្តែសម្រាប់អតីតដែលយើងធ្វើគឺគាត់មិនត្រូវបានគុណជាពីរឲ្យទេអញ្ចឹងអានេះខ្ញុំប្រឈមទី 2 ចុងទី 3រាល់ដែលយើងឈឺមានន័យថាយើងឈឺក្បាលបើមុខចុកពោះអញ្ចឹងយើងពិបាកនឹងសុំពួកគាត់អញ្ចឹងជំរុញឲ្យយើងគឺ ដល់ចេញពីរោងចក្រឬក៏យើងក៏មកតែម្ដងយើងពិបាកសុំមែនទែនសុំឲ្យយើងទៅចេញលិខិតធម្មតានៅពេលយើងទៅគ្លីនិកឬក៏ទៅហូស្ពីតលទៅពេទ្យហ្នឹងគឺយើងចេញលិខិតពីរោងចក្រមកពីក្រុមហ៊ុនមកបានយើងអាចទៅបានអញ្ចឹងពួកគាត់លោកយ៉ាន់មួនប្រហែលជាមិនខុសពីពលករខ្មែរផ្សេងទៀតដែរដែលបោះបង់ការងារនៅក្នុងស្រុកហើយផ្សងព្រេងទៅក្រៅប្រទេសជាមួយនឹងក្តីរំពឹងថានឹងអាចជួយជ្រោមជីវភាពគ្រួសារឲ្យបានទូទាក៏ប៉ុ
mình đôi ca rụng phân tục nụ lời. Bốn nói, cứ khi tao từ bốn cứ phải khai phần buồn nói, phải khai cô lắm. Phải khai cô là buồn nói, chẳng buồn hỏi. Mà xong chỉ dân cái bì lôi mà lê dí. Bởi khá nông, cả vì cả nhóm tao từ bốn cứ buồn rồi đừng ghét mà là. Chẳng buồn hỏi vì ai bì hỏi chiến. Có bản thái cái cách ở là vì nó mà rồi hả, đừng ghét đây. Chẳng nó sao tầm bởi hỏi. Hay là bây dân cắt hộp cho cái lai ca tu sạp ấy chẳng tiết tớ. Cả trong này xin xem trăm khai tớ. Chẳng chẳng nó sao bởi mùi hỏi. Bởi mùi hỏi mà đang mỏi lạ, mỏi hà sắp lạ. Nó mà khá. Hay bây giờ mình bẹp quan đường của xa nó sọc đi tiết. Xong xong ấy chẳng tớ bằng ruột, bằng lùi ai cái chôn lùi chẳng tớ. Thôi cho nó mệnh thầm mệnh xa lá dân cho bẹp cái nụ tiết. Khi nhóm ta nhạc kết ý đồ bông lái, chúng thơ ca bà đá. Nhóm nức sạch nó hay rồi hô đó, nhóm thơ ca bà đá, nhóm sọt ở bên này. Mình hay nhóm nức sạch nó hỏi nói luôn ai, hay đấy luôn ai có thể căn phơn, có thể căn mic, có thể căn computer, laptop ấy, bị hiện kê, bị dụ kê, hay đấy bảo căn mà lệch, căn tuần là vi căn sao căn ấy mua căn phình sân á, khơi nụ phiếp nhóm đang miền phình sân xa, phình sân xa chẳng á, nhóm ta chẳng nức sạch nó hỏi nhóm bê khá, nhóm sân sơ tài chuột, nhóm bê là dân mơ rút phiếp, miền ca rồng lũp sất, miền ca ấy xây tiết thợ ba bộ lộ co, rong bị chê bảo mạt ấy chẳng, vì căn đại thôi, nhóm cứ rong tục. Ngôn mình tên và tỏa bị hạ bị bạn đại khi nhóm miến vì bây giờ đây được khi nhóm miến này không cho cái nên không ai nữa có bàn tay nhóm chạp đam kết mùi nhóm man an bị mùi ruộng ổn sắc tay là bằng cóp tự đòi ở cả chẳng nhóm chạp đam kết mùi tay dương thua ấy đồng bây ở dương sợ bái dương quên chất đồng ca nghe dương quên tôi chỉ là mà nói tôi bây giờ ca nghe này mà bạn mà đó rong ca mà bạn đại bị chồng được rồi bà cốt từ thuốc ca này không tự tìm mà để gì ở prai khai tôi chỉ có đây sinh khẩm thamay một tiệt lộ dàn muôn đùm nằm bồ có khai từ thuốc ca này không tự tìm mà để gì đó tây tiết bàn hạ ca khi bằng cái mô lịch thị mũi đang bay chui sừng cua bạc thăm sầm rạp polacon ở tỉnh núc đòi trả lời hà bà bạc luôn mô lịch thị sập rạp thọ polacon trong nãy sọc trở bàn bằng cái lan không chín năm bị bòn đập rắm đòi crom lại miền sầm trong một phải nè đòi nước non núc bộ kê trong nãy bạc thọ luôn trong nôn đập liên kết non một khe hai thua cái đây ông kia thải phía cá bị bọc xem xem tiền từ bốn giờ non này bậc ca trong mặt phay nè phần đập bay giờ bậc ca hai tấu miên sao mà chắc châu than than tiếc đó nè rồi là và hạn sam sập bầm quỷ nè từng ở không mặt khái giờ miên ta tam cô ca cứ dương thời châu bị thiệt cái tiếng đập bình nghiệt biết sao mà mới núi khai không mười khai không mười khai không mà nè chứ trong hiện là bốn dương chắp đam tròn nó không mà lê sì sân miên hai dương ở miên chỉ rút phiệp sân ta bong tròn là bị mệt đài bong squal của quạt tam bị mệt đài mà dương thôi ca mười khai hai dương mà prap bị cô ca cô đau cô nón mà dương ta dương bậc ca đầm bay ấy là bây dương phải bị cô ca cô bẩm nón hái nó bên lúc bố quạt chạp rầm mình tha không cô ca nắng không cô ca nắng nhóm ăn phải dồn bố quạt nhóm như như thế bà xe trên chỉ lời tập hóa mũ là hạt đại dương bà ca mũ là thị nắng tí muối cứ dương chui sừng cua bố là co đại đoàn cua tí pí ai bố quạt nắng chạy xa mà kỳ khnía chạp đại khnía bà tí bấy dương miên bẩn đán nó bên dương miên bẩn đán kêu dương miên ăn tập bồ miên thang nó bên nắng miên bảnh hái dương ai thua ca ruộng khnía chạp đại khnía tập thua ca to vàng xem xe để chỉ nấu rong chả nội trong tam ong chả ấy tam than tú đó bà tí bấy dương chui sừng cua bố là co rong cua mà bị chun nó cam ai vậy bà thị bún đầu bà sân chỉ bà tê cam bà chia thầu ca ấy muối có phần tai chỉ nhập ngọt lộ trắng muốn có thọp thời ban thằng cái rong chạy cùng riêng bình chút bị càng nghĩa nâng bình chun ở tận lòng một con bà chia vẫn tam về giá sự cam bà phi và bà còn rồi hồ đào trong chín năm pi pòn đập làm pi lụng muốn ban sầm ra chật tận lòng một số cầm nát vĩnh đam bay mưa thay to mà phong mà đái đại bên với cha chùa rìa giang này có đào lụng muốn ban lực tật chật ở bờ rót nghĩa một chạm aram sai rồi càng nghĩa thưa được non sốc khán đã đáp chân hòa bà parma hạ pro hạ ประหารนั่งประเทศจิตแข็งได้ยังกระทาคู่แต่เราสกมายเว้ยให้ยังจับดามซ้อมลุยยังจับดามประกาศไอเจียจำนวนไอ้โต๊ะโต๊ะมวยทึบวะสกมายังคือแบบแค่ด้วยก็มันเจียขอมหมาเนี่ยก็มันตายสำคัญเรื่องการชายวีจำหนึ่งทลายหญิงทลายยังนู้นยังนั้นนั่งไงให้ยังชายวีจับเชียร์ทึบดึกย่อมใหญ่ท่าการงี้ไอ้กระดอยแบบแค่เฉินไม่กระดอยก็มันตายประชันยังมันจะให้จะตุกนักหึงลอยนั่งตัวแบบแค่ปีป้อนก็มันกบได้ตัวย่างด้วยเจียเราเหมือนเลยเรามาเลยสีขึ้นยังยังหมดเลยแบบแค่ก็ใบเสือคละจะประมวยหามประมวยหอยลาก็ปัญหาผู้ก่อซอเลยฮัดไอจะแปะเกจังเตอร์โหดำเนี่ยนะคละย่อปีลอยขัวซานแต่อ้อยกวาดแล้วมาเลยสีเดียวก็ปัญหาสำหรับเนี่ยได้ในแต่จังเตอร์บอมราการเงี้ยในกราประเทศโลกบานสนาไอผู้เก็บชิมสฟายรอบปอดเมียนปีประเทศดักครุ่นจังเตอร์ไอบานจับบอลวะก็โดยชื่อจมร้อนไอสฟายรอบแข่งเงี้ยนอมปุระกอจิงดาวซอมจับบัตดับใบกัดบันท้อยแฮนิพายเนียเนี่ยได้มีบ่มน้องจ้องตัวทุกการมาประเทศมาเลเซียตัวการเงินจีโปโลกอนั้นสอบฉบับนั้นคือทีมวยกัดเถากัดปีสกอตประพบการเงินได้กัดเถาถอยฉบับไม่ทักกัดเถาถอยการไอ้ภายในไอ้จังนะสกอตฉบับสกอตปีการจำหน่ายสำหรับกรมหุ้นเนี่ยสกอตชุมกรมหุ้นฉบับเราไปได้ยินสกอตกรมหุ้นฉบับสกอตการจำหน่ายดันหนุฉบับจังยืนสำหรับจับเท้าวิอัพเข้าไปนั่งเรื่องที่ปีเรื่องที่ใบแมนเทนเตอร์กัดเถาแต่เรียบจำครูในรูดวอลเจมส์เซตตองนั่งการจ่ายวีการ
จำนายเลยไอ้หนุ่มเซมเซนั่งผัวแผลแค่หนุ่มวิ่งเศร้าเฉยเลยบาสเซมเพียบเทียบนักขมายหรือเมียนท่านเบอร์เนี่ยริทามะกุลึกขมายมันแต่งตัวยังมันน้องฮาสับลาฟังกูแต่โยตีวัปปะทัวบอกเกตาเกตัวไม่จำเนียนนอบได้เจอหนุ่มเกตสาวดาวเลนจราเมธามินกลายหกจกไอ้วัปปะทัวเกกรุบจอบจูนนั่นนะจังกลายนั่งกอดกอดปุกกอดกูแต่เกิดไอ้เจมส์เพียซาปัจจัยเพียซาสำหรับเพียซาเราเป็นเราดอลลูกคือผัวเพียซาเมลีมาเลเซียคือสูเลียดเราเป็นไปปัวเอาจินเบียซองเลยให้ยังไงคือชับจำชับจำเหมือนเต้นยังพิมพ์ไอจีเบอร์สำหรับยุ่งมันไอจีโอปซาบัสันกวาดทุกการตามเตะไอได้เผอเพียซามาเลยไอมันรอปีชั้นก็ได้ใหญ่บ้างได้เผอกาบ้านนะสตาร์จีตีเมตรัยการวิธีโปรเดมิระยาเปลมวยเมาส์ระบบวิศวกรรมอันตรชีตในยุคนี้บานชินหมกดอที่เป็นจอบหายยื่นขยมส่งทลายยมนกุลจูปูกาตานาสตาร์ระบบออกลุ่นในนี้ในการวิธีโปรเดมิระบอยยื่นตั้งปีดามระหดดอจอบจับปีวิลเลียมาประมัยยุคนี้ต่อเติร์กิจการวิธีโปรเดมิ้นจีพีซาบารังให้ในวิลเลียมาประมปีหนึ่งมาประมใบประสายลุกในนี้นักบานสตาร์การวิธีโปรเดมิระยาเปลมวยเมาส์จิตทำไมมาดองเตี้ยดาจิการิบจอมจุนได้เชียงบานในวิลเลียมาประมใบหนึ่งสามสันตีมาประมบูหนึ่งสามสันตีมาดับหนึ่งสามสันตีหนึ่งมาดับมวยหนึ่งสามสันตีลุกในนี้นักบานสตาร์การวิธีโปรเดมิ้นคลายขยมส้มออกก้นมันโรซาได้บานจุยเป็นจีพนายไปใจกระติสำหรับติดใจนี้ในปีนี้ขยมบานซึ่งเพรียะเปรมเตียงสหการอะไรอย่างอ้อในวิจุบารังส้มออกกุ้นส้มจุเบลี